សួស្តីអ្នកគ្នាអញ្ចឹងសម្រាប់ event ពេជ្រលឿងតើអ្នកគ្នាបានពេជ្រលឿងចំនួនប្រមាណដែរហើយសម្រាប់ខ្ញុំវិញបានគួរសមដែររហូតដល់869នោះអញ្ចឹងសម្រាប់អ្នកគ្នាអ្នកគ្នាបានប្រមាណហើយអ្នកគ្នារើសយក skin មួយណាដែរសម្រាប់ខ្ញុំចូលមកកន្លែងទិញអីវ៉ាន់ឃើញ recall គេដាក់លក់ហើយយើងបវល skin recall epic សេរីចាស់ដែរក៏ប៉ុន្តែខ្ញុំឃើញខ្ញុំស្រឡាញ់ដែរប៉ុន្តែខ្ញុំមាន skin recall epic មួយគ្រាប់ហើយ recall epic អាពណ៌ទឹកសមុទ្រហ្នឹងខ្ញុំមានមួយគ្រាប់ហើយអញ្ចឹងខ្ញុំអត់ត្រូវការចាប់វាទៀតទេក៏យកពេជ្រលឿងនឹងមកទិញ skin ហើយអូសមើលលេងលេងជាមួយនឹង skin skin យើងមានច្រើនគួរសមដែរប៉ុន្តែឃើញអត់សូវវាអត់សូវស្អាត effect វាអត់សូវស្អាតជាងចូលមើល Gusion ផ្កា51លេងទៅក៏ប៉ុន្តែខ្ញុំអត់បានទិញ skin Gusion ហ្នឹងទេខ្ញុំទិញ skin Gusion Epic តែចិត្តខ្ញុំចង់បាន skin ស៊ីឡុងដែរស៊ីឡុងអាស៊ីឡុងនេះក៏ប៉ុន្តែអឺនៅតែរើសយក Gusion ដែរដោយសារ Gusion ខ្ញុំលេងអឺប្រហែលម៉ាច់ដែរប្រហែលម៉ាច់លេង100ម៉ាច់ជាងដែរប៉ុន្តែខ្ញុំអត់សូវប្រកែលេង Gusion ទេ win rate តែ40ជាងទេធ្លាក់មែនតើចឹងអូសមើលលេងលេងមើល skin Gusion នឹងមួយទៅ skin epic ហ្នឹងដែលខ្ញុំត្រូវទិញអញ្ចឹងដំបូងយើងមុននឹងទិញយើងចូលមើលការ highlight វាវាស្អាតអត់អីចឹងចឹង Gusion នេះស្អាតគួរសមហើយនិយាយទៅយើងចំណេញគួរសមដែរអស់តែមួយ diamond ទិញបាន skin epic មួយគ្រាប់ចឹងល្អដែរហើយ skin Gusion នេះក៏ស្អាតដូចអ្នកគ្នាឃើញ skin Gusion នាគនេះខ្ញុំអត់សូវចេះនេះទេគ្រាន់និយាយរូបរាងវាហ្មងទៅឃើញវាមានពេងមានអីនាគអញ្ចឹងយើងហៅ Gusion នាគទៅចឹងបើសិនជាខុសអីក៏សូមអធ្យាស្រ័យហើយចុងក្រោយនៅទិញ Gusion នេះដែរដោយសារយើងត្រូវទិញ Gusion ហ្នឹងហើយចឹងយើងស្រេចចិត្តទិញទៅចឹងខ្ញុំទិញ Gusion នេះអស់ពេជ្រចំនួនតមួយពេជ្រទេហើយអស់ពេជ្រលឿងចំនួន673ពេជ្រចឹងល្អដែរយើងនៅសល់ពេជ្រលឿងចំនួន190ជាងទៀតចឹងមើលវាលេងលេងទៅស្អាតគួរសមដែរចំណេញបាន Gusion Epic មួយគ្រាប់ជាមួយនឹង event នេះហើយចង់អូសមើលលេងលេងទៀតសល់196ដែលមិនលឿនហ្នឹងគីឡូទិញ skin អីបានទៀតក៏ប៉ុន្តែយើងឃើញថាទិញអត់បានទេពេជ្រសល់រៀងតិចពេកចឹងហើយទិញអត់បានទេហើយសម្រាប់អ្នកគ្នា event នេះអ្នកគ្នាទិញបាន skin អីដែរហើយបវលបាន skin recall អីដែរដូចខ្ញុំឃើញបងបងក្នុង TikTok គាត់ផុសជួនកាលគាត់បវលអត់បានទេ recall ហ្នឹងហើយក៏អត់បានទាំង skin ទៀតអញ្ចឹងបងបងខ្លះក៏ទិញជាមួយនឹង skin ដូចខ្ញុំដែរអញ្ចឹងហើយចំណេញគួរសមសម្រាប់ខ្ញុំខ្ញុំសល់ជាមួយនឹងពេជ្រយកមកចាប់អឺ recall លេងហើយនឹងទិញអឺផ្កាយនោះ100ជាងដែរជាងចាប់ recall នេះខ្ញុំចាប់អត់បានទេប៉ុន្តែខ្ញុំចេះចាប់លេងលេងទៅដោយសារតាយើងអាចសំណាងដែរបើសិនជាសំណាងអាចបាន recall មួយទៀតដែរអញ្ចឹងហើយសម្រាប់ recall epic ខ្ញុំមានមួយគ្រាប់ហើយខ្ញុំមានអាពណ៌ទឹកសមុទ្រដូចខ្ញុំនិយាយដើមវីដេអូអញ្ចឹងអញ្ចឹងអានេះខ្ញុំចាប់ហេងសូយបើសិនជាបានក៏ល្អប៉ុន្តែក្នុងវីដេអូនេះគឺអត់បានទេជាងចាប់លេងលេងទៅសบายសบายដោយសារនេះជាពេជ្រដែលគេ free ឲ្យយើងណាចឹងបើសិនអ្នកគ្នាបាន skin recall ក៏ដូចជាទិញ skin អីអ្នកគ្នាអាច comment លេងបានហើយអ្នកគ្នាកុំភ្លេចជួយ like ក៏ដូចជា follow និង subscribe channel YouTube ខ្ញុំម្នាក់មួយផងចាអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀត bye bye.